ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងជាទីមេត្រីនៅពេលនេះផងដែរសូមជូននៃព័ត៌មានចាតេតតងទៅនឹងតារាសិល្បៈយើងមួយឌួងដែលគាត់ចាទទួលបានចំណងដៃនៅកូនអពលុះ 3 ដែលបានដាក់ចំណងជើងថាទៅបែនកូនភ្លោះ 3 ចាថ្ងៃមុនពេលនេះចាតេតតារាសម្ដែងជុំសិថាទទួលបានអំណោយពីសម្ដេចតេជោនិងសម្ដេចចាកតប្របណ្ឌិតបុណ្ឌរនីទៀតដោយអរំភើបចិត្តពេកលោកបែនពោពាកចាយ៉ាងដូច្នោះថា ចាចឹងសម្រាប់ទស្សនិកជនចាជាច្រើនគឺប្រហែលជាមិនទាន់ផលិតនោះទេជាមួយនឹងតារាសម្ដែងចាលោកអាចុំសិថាដែលមានរាងខ្ពស់ស្រឡះចានឹងអាចជាតារាបង្ហាញម៉ូដដល់ល្បីឈ្មោះម្នាក់ផងដែរនោះ ចាហើយកាលពីប្រហែលខែមុននាងខ្ញុំក៏បានជម្រាបជូនតទៅទៅនឹងដំណឹងដ៏គួរឲ្យចាត្រេកអរមួយជាមួយនឹងរូបភាពជាច្រើនសន្លឹកក្នុងការថតរូបនៅពេលដែលភរិយាជាទីស្រឡាញ់កំពុងតែអពពោះជាមួយនឹងកូនភ្លោះ 3 នៅក្នុងនោះ ចាចឹងលោកនិងភរិយាក៏មានកូនប្រុសស្រីគួរឲ្យស្រឡាញ់ពីអ្នករួចទៅហើយចាហើយដល់ថ្ងៃទី 22 ខែធ្នូឆ្នាំ 2020 កាលពីឆ្នាំចាមុននេះផងដែរគឺលោកមានដំណឹងដ៏សែនរីករាយគឺភរិយាបានសម្រាលកូនភ្លោះ 3 ដោយជោគជ័យនិងសុវត្ថិភាព ហើយម្ដាយនឹងកូនទាំងបីគឺមានសុខភាពល្អខ្លាំងណាស់ពិសេសគឺសម្រាលដោយធម្មជាតិទៀតចាចឹងគឺជារឿងមួយដែលកម្រមែនទែនណាណាកូនភ្លោះ 3ហើយសម្រាលដោយធម្មជាតិទៀតចាចឹងកូនភ្លោះទាំងបីចាទី1គឺកូនប្រុសទី2គឺកូនស្រីទី3គឺកូនប្រុសសរុបទាំងកូនភ្លោះ 3នេះគឺលោកនឹងអភរិយាមានកូនសរុប 5នាក់ហើយចាចឹងភ្លោះ 3ហើយគឺមានឆ្លាស់ទៀតចាមិនមែនប្រុសទាំង សត្វឬក៏ស្រីសត្វទេចាគឺមានប្រុសមានស្រីចាស្រីមួយប្រុសពីរចាចាចានៅក្នុងនោះផងដែរអ្វីដែលលោកបានសរសេររៀបរាប់នៅលើបណ្ដាញសង្គមដោយភ្ជាប់ជាមួយនឹងរូបភាពចាប៉ុន្មានសញ្ញាជាមួយនឹងអំណោយឧបត្ថម្ភចាពីសម្ដេចទាំងពីរនោះចាគឺបានរៀបរាប់យ៉ាងដូចនោះថា ខ្ញុំបាទនឹងក្រុមគ្រួសារពិតជាសប្បាយរីករាយខ្លាំងណាស់ដែលបានទទួលអំណោយកូនភ្លោះ 3ពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកិត្តប្រិយបណ្ឌិតប៊ុនរនីតាមរយៈឯកឧត្តមសេនទៀងសូមថ្លែងចាសសូមគោរពថ្លែងអំណរគុណសម្ដេចទាំងទ្វេដែលស្មោះអស់ពីដួងចិត្តពីខ្ញុំបាទនឹងក្រុមគ្រួសារក្នុងឱកាសឆ្នាំថ្មីឆ្នាំសកលពី2021 ឆ្នាំថ្មីចាប់ពី2021ជាឆ្នាំរុងរឿងរបស់កម្ពុជាក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីដែលមានប្រជាប្រិយភាពនិងជាទីគោរពស្រឡាញ់បំផុតរបស់ប្រជាជនខ្មែរកូនចៅតែងតែគោរពស្រឡាញ់និងគាំទ្រសម្ដេចទាំងទ្វេសូមបួងសួងនិងគោរពជូនពរជ័យសិរីមង្គលវិបុលសុខបងប្អូនមហាប្រសាជូនចំពោះសម្ដេចទាំងទ្វេសូមមានសុខភាពល្អបរិបូរដើម្បីចា សូមមានសុខភាពល្អបរិបូរណ៍កម្លាំងមាំមួនប្រាជ្ញាវាងវៃនិងអាយុយឺនយូរឈ្នះអស់មាសត្រូវទាំងឡាយទាំងពួងដើម្បីបន្តរក្សាសន្តិភាពនិងដឹកនាំកសាងអភិវឌ្ឍកម្ពុជាឲ្យកាន់តែរីកចម្រើនថ្កុំថ្កើងបន្ថែមទៀតជារៀងរហូត ចាចឹងសម្រាប់ចាបងប្អូនប្រជាពលរដ្ឋចាមិនថាតែជាតារានោះទេចាឲ្យតែមានចាសម្រាលចាជាមួយនឹងអកូនចាភ្លោះ ចាចាប់ពី3ឡើងទៅនឹងទទួលបានចាអំណោយដល់ថ្លៃថ្លាពីសម្ដេចទាំងពីរតែម្ដងចាទូយ៉ាងដូចជាលោកអចុំសិថានេះតែម្ដងចាំតបពីភរិយាបានសម្រាប់កូនដោយសុខភាពហើយនោះគឺទទួលបានអំណោយចាពីសម្ដេចចារមានចាយើងមើលទៅតាមរូបភាពនេះឃើញហើយចាមានចាកន្សែងចាមានគ្រឿង ឧបភោគបរិភោគហើយនឹងអត្ថវិការផងដែរណាចាពិតជារំភើបចិត្តចំនួនតែម្ដងចាចឹងខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានរបស់ជើងតែត្រឹមប៉ុណ្ណេះចាសូមអរគុណសូមជម្រាបលា